សាសនទូតដំបូងមកដល់ប្រទេសកម្ពុជាក្រោយពេលដួលរលំចក្រភពអង្គរនៅគ.ស.1431ប្រទេសកម្ពុជាបន្តកើតសង្គ្រាមជាមួយស្រុកសៀមឥតឈប់ឈរនៅពាក់កណ្ដាលសតវត្សរ៍ទី16ពួកបច្ចឹមប្រទេសបានចាប់ផ្ដើមតាក់ទងជាមួយប្រទេសកម្ពុជាជាលើកដំបូងបង្អស់ពួកអ្នកដើរសំពៅបានកត់ត្រាឈ្មោះប្រទេសកម្ពុជាចូលក្នុងសៀវភៅអឺរ៉ុបតាំងពីឆ្នាំ1511ហើយមានកត់ត្រានៅក្នុងផែនទីសមុទ្រនិងកំពង់ផែតាំងពីឆ្នាំ1527មកម្ល៉េះគេសរសេរឈ្មោះប្រទេសកម្ពុជាថាកម្ពុជាគ្រិស្តសករាជ1515ស្ដេចកម្ពុជាព្រះនាមព្រះបាទអង្គចន្ទទី1តាក់ទងជាមួយឈ្មោះជាតិព័រទុយហ្គាល់ដែលទើបមកដល់កោះជ្វាដើម្បីសុំទិញកំភ្លើងធំចំនួន150គ្រឿងនិងស្នាពិសេស2000ដើមដោយមានគ្រឿងសាស្ត្រាវុធទាន់សម័យដូច្នេះទ្រង់វាឈ្នះស្ដេចកនដែលធ្វើគុតនិងដណ្ដើមរាជបល្ល័ង្កពីព្រះរាមនាមស្រីសុគន្ធបុត្រនៅគ.ស.1525ទ្រង់វាបង្ក្រាបកងទ័ពសៀមឲ្យបរាជ័យនៅក្នុងតំបន់អង្គរដូច្នេះហើយបានជាទ្រង់ដាក់ឈ្មោះទីនោះថាសៀមរាបគឺសៀមចាញ់រៀបដូចកន្ទេលព្រះអង្គក៏តាំងរាជធានីនៅលង្វែកវិញដើម្បីឲ្យបានសន្តិសុខរឹងមាំល្អគ្រិស្តសករាជ1555ពួកព័រទុយហ្គាល់ដែលរស់នៅក្រុងលង្វែកអញ្ជើញសាសនទូតម្នាក់ឲ្យមកប្រកាសដំណឹងល្អនៅក្រុងនោះដោយប្រាប់លោកថាព្រះរាជានិងប្រជាជនខ្មែរចង់ទៅជាគ្រីបរិស័ទដូច្នេះលោកកាសប៉ាដាគ្រូសមករស់នៅក្រុងលង្វែកអស់មួយឆ្នាំមានសាសនទូតឯទៀតមកបន្តបន្ទាប់អស់រយៈពេលជាច្រើនទសវត្សរ៍ប៉ុន្តែលទ្ធផលមិនសូវបានតាមបំណងព្រោះតែការលុកលុយពីប្រទេសជិតខាងកើតឡើងជាញឹកញាប់